បាទសួស្តីបងប្អូនសុខសប្បាយអត់ថ្ងៃនេះបងប្អូនជួបជាមួយនឹងលោកគ្រូនៅផ្នែកភាសាខ្មែរយើងសិក្សាពាក្យសូរដូចគ្នាតែន័យផ្សេងគ្នាបាទហើយក៏យើងសរសេរខុសគ្នាដែរណាបងប្អូនគ្រាន់តែសូរសំឡេងដូចគ្នាណាសូរយើងអានសូរដូចគ្នាបាទឥឡូវយើងមើលពាក្យលុបដែលយើងសរសេរលុនិងបយើងអានថាលុបលុនិងបលុបនិងពាក្យលុបដែលយើងសរសេរលនិងបបន្តក់យើងអានថាលុបលនិងបលុបបន្តក់មួយលុបបាទអញ្ចឹងពីរហ្នឹងគឺមានសូរសំឡេងដូចគ្នាណាយើងអានសូរដូចគ្នាក៏ប៉ុន្តែយើងសរសេរអត់ដូចគ្នាទេមួយយើងសរសេរលុនិងបយើងអានថាលុបមួយទៀតយើងសរសេរលនិងបបន្តក់ក៏យើងអានថាលុបដែរបាទតើខុសគ្នាដូចម្ដេចឥឡូវយើងទៅមើលអត្ថន័យនៃពាក្យលុបដែលយើងសរសេរលុនិងបយើងអានថាលុបមានឋានៈពាក្យជាកិរិយាសព្ទធ្វើឲ្យបាត់ស្នាមឲ្យបាត់គំនុះឲ្យបាត់លំអានឲ្យបាត់រូបឲ្យបាត់ឈ្មោះធ្វើឲ្យវិនាសឲ្យសូន្យបំបត្តិមិនឲ្យមានបាទមានន័យថាធ្វើឲ្យបាត់ស្នាមហ្នឹងបងប្អូនឃើញមានស្នាមមានអីចឹងទៅហើយបងប្អូនចង់លុបវាចេញកុំឲ្យវាឃើញស្នាមតទៅទៀតបាទបងប្អូនយកអ្វីមួយមកលុបវាចេញណាអញ្ចឹងយើងសរសេរលុនិងបបាទយើងអានថាលុបណាបាទគឺយើងប្រើពាក្យលុបនេះបាទហើយយើងចង់ឲ្យវាបាត់គំនុះបាត់អីហ្នឹងបងប្អូនលុបវាចេញហ្នឹងណាគឺយើងប្រើពាក្យលុបនេះណាបងប្អូនគឺយើងសរសេរពាក្យលុបនេះបាទលុបវាចេញកុំឲ្យឃើញមានស្នាមគំនុះតទៅទៀតបាទយើងធ្វើឲ្យវាបាត់រូបណាបងប្អូនបាទបងប្អូនគូររូបអ្វីមួយអញ្ចឹងទៅហើយបងប្អូនចង់លុបរូបនឹងចេញបាទយើងប្រើពាក្យលុបនេះណាបងប្អូនលុនិងបលុបបាទធ្វើឲ្យបាត់ឈ្មោះណាបងប្អូនគឺយើងប្រើពាក្យលុបនេះបាទលុបឈ្មោះចេញអញ្ចឹងទៅបាទធ្វើឲ្យវិនាសបាទមានន័យថាលុបកុំឲ្យវាមានតទៅទៀតឲ្យបាត់សូន្យតែម្ដងបាទឥឡូវយើងមើលឧទាហរណ៍នេះលុបអក្សរបាទលុបដានលុបឈ្មោះបាទបំពេញក្រហងមានន័យថាកន្លែងហ្នឹងក្រហងបាទហើយបងប្អូនចង់លុបកុំឲ្យវាក្រហងតទៅទៀតបងប្អូនយកអ្វីមួយមកចាក់លុបកន្លែងក្រហងហ្នឹងណាឲ្យវាស្មើកុំឲ្យឃើញក្រហងហ្នឹងគឺយើងប្រើពាក្យលុនិងបលុបបាទជំរឿឧទាហរណ៍កន្លែងហ្នឹងគឺវាមានជំរឿណាបងប្អូនបាទអត់ស្មើទេបាទអញ្ចឹងយើងយកដីយកអីទៅចាក់លុបណាឲ្យវាស្មើណាបងប្អូនគឺយើងប្រើពាក្យលុនិងបលុបបាទរណ្ដៅកន្លែងរណ្ដៅហ្នឹងណាយើងត្រូវប្រើពាក្យលុបដែរណាបងប្អូនលុបរណ្ដៅណាកុំឲ្យឃើញមានរណ្ដៅតទៅទៀតគឺយើងប្រើពាក្យលុបនឹងដែរណាបងប្អូនយើងចាក់ដីលុបរណ្ដៅបាទឲ្យបាត់បាទលុបអណ្ដូងលុបរណ្ដៅលៀងជំរះសបាទអញ្ចឹងគឺយើងសរសេរពាក្យលុបបែបនេះណាបងប្អូនបាទអញ្ចឹងពាក្យលុបលុនិងបលុបគឺមានអត្ថន័យបែបនេះបងប្អូនបាទឥឡូវយើងមកមើលអត្ថន័យនៃពាក្យលុបដែលយើងសរសេរលនិងបបន្តក់យើងអានថាលុបមានឋានៈពាក្យជានាមប្រដាប់មានសន្តានជាទ្រង់បាទរុំស្លឹកឈើស្រស់មានប៉ែកដាក់បាក់សីធ្នាក់បាទមានប៉ែកសំណាញ់មានគន្លឹះថ្លោះបានសម្រាប់ឲ្យជាប់បាក់សីព្រៃដែលដេញធ្នាក់បាទលុបលលោកណាបាទបងប្អូនស្គាល់ទេលុបលលោកបាទ
lục cái thưa sầm rạp đặt lờ lốc ná bọn bạn lục tờ tia lờ lốc prey chop lục bạn chẳng lục đài dương sò xe lơ nâng bó bọn tọ dương ăn thành lục bạn cứ miên nấy bảy này ná bọn bạn ở cuốn bọn bạn chẳng thay ní phía xa khmái dương sặc xa bía sô đôi khía tái nấy sành khía bía lốp lũ nâng bó dương ăn thành lốp nâng bía lốp lơ nâng bó lớp bằng tọ 1 lốp bạn xông mình cho tầm này ná bọn chụp chùm 10 nâng lục rù nới mì riêng bằng to tiệt bạn bắt xông chun pơ xông nàng là ó cướp crom cua xà ó cuốn xôm chùm riệp lìa